សួស្តីបងប្អូននេះប្លុក Starrex មកទឹកស្អាតស្អាតបាទ Starrex សុទ្ធដល់ក្រោយនោះបាទមានឆ្នាំ09010អីឡើងទៅបាទពួកលីម៉ូស៊ីននេះក៏មានដែរបាទប្លុក Starrex នេះលីម៉ូស៊ីនលីម៉ូស៊ីនដបខ្ពស់នេះក៏លីម៉ូស៊ីនដែរតបខ្ពស់អូនេះស្អាតតែក្នុងលឿងបាទខាងក្នុងឆ្នាំ2016តោះយើងទៅមើលប្រភេទពួកម៉ូតោនម៉ូតោនកន្លះតោះនោះប្រភេទឡានទូEcon T 25កៅអីសូនប៉ររបស់សោបានមកណាដល់ហើយបងប្អូនមកជិះជិះទៅជិះជិះបាទបងប្អូនអាចមើលខាងក្រោយមកជួចទៀតខាងនេះពីបាំងសបោពីបាំងនេះជាកន្លែងលក់ជាកន្លែងលក់ឡានទឹកដែរគេសម្អាតហើយលក់សម្អាតហើយលក់អញ្ចឹងណាបាទ